សុស្ដីបងប្រុសហ្នឹងហើយថ្នោតនេះបងយកមកពីណាវិញហ្មងអូបងខ្ញុំដាក់ទិញតាមចង្ការទេគ្រប់កន្លែងមកណាអញ្ចឹងអូមើលទៅតំណងមែនទែនល្អមែនទែនអីបងលក់នៅហ្នឹងយូរនៅបងខ្ញុំមកលក់ហ្នឹង3ឆ្នាំបងណាម៉ាន20ឆ្នាំហ៎3ឆ្នាំអូ3ឆ្នាំអូតើបងយកបានបងយកបានភ្ញៀវច្រើនមែនទែនបងប្អូនហើយកាប់មកថ្មីសុទ្ធហ្មងបាទបងបាទអីអីលក់មួយថងហ្នឹងមានប្រហែលគ្រាប់បងមានមួយថងហ្នឹងមាន11គ្រាប់មាន12គ្រាប់បងណាមាន11គ្រាប់មាន12គ្រាប់បាទវាមានតាមទៅតាមអូតាមតូចតាមធំណាបងណាដាក់10000ហើយវាច្រើនបងលក់ម៉ោងប៉ុន្មានមកដល់ម៉ោងប៉ុន្មានបងខ្ញុំភាគច្រើនលក់ម៉ោង3ឈប់លក់ម៉ោង7ក៏បងអូនៅម្ដុំណាដែរនេះគេហៅម្ដុំណាបងអានេះដីថ្មីយើងដាក់ប៉ែបងនេះណាផ្លូវផ្សារត្រីកែផ្សារត្រីណាបាទលក់មួយថ្ងៃអស់ប៉ុន្មានអានឹងគឺគិតជាគ្រាប់ឬគឺគិតជាគីឡូឬក៏គិតជាពេលបងអានេះយើងកាត់គ្រាប់តែយើងមួយទៀងនេះកាលណាអស់កាលណាអត់ដែរបងណាអូកាលណាវាសល់ដែរអូតែយើងនេះវាសល់យើងមកធម្មជាតិវាថ្មីដល់គ្នាបងណាវាច្រើនលក់មួយថ្ងៃអស់ប៉ុន្មានវាទៀងបងការរស់ស៊ីវាទៀងបងណាកាលណាទៅយើងខ្វល់កាលណាសល់កាលណាសល់បងអញ្ចឹងវាមិនអស់រងថ្ងៃបងដល់ថ្ងៃដែរអីមួយថងមាន12គ្រាប់ក្នុងមួយថងប៉ុន្មាន6000ខ្លះ5000ខ្លះបងណា6000 5000បាទមិនពីថងមិញ5មកថង5000ហ្នឹងបាទហ្នឹងហើយអញ្ចឹងនេះពុកម៉ែបងប្អូនជើញមកគ្រប់ត្រូលបាទថ្នោតខ្មែរយើងបាទសុទ្ធហ្មងហើយមានលក់នៅក្នុងកន្លែងទីក្រុងបៃប៉ែតនៅកែងផ្សារត្រីហួសតិចទៅពហិចាមពីច្រើនក៏លក់កង់3នៅហ្នឹងឯងលក់ពីម៉ោងប៉ុន្មានមិញព្រីបាត់ដែរម៉ោង3ជប់លក់ម៉ោង7ក៏បងអូម៉ោង3រហូតដល់ម៉ោង7យប់បាទរៀងរាល់ថ្ងៃហ្មងបាទហ្នឹងហើយសុទ្ធថ្មីហ្មងបាទនេះមើលសកម្មភាពគាត់កាប់គាត់ហាន់គាត់នេះទៅជំនាញណាតាមស្រួលហ្នឹងត្រូវវិធីកមកកបិតទៀតថ្មីមកបាទអានេះកាប់ផ្ទាល់យើងចឹងលក់តាវាទៅចូលចាប់បាស់សុទ្ធហ្មងណាអូខេនេះសុំមើលក្របតិចមើលវ៉ាវដូចមើលទៅស្តៀងនឹងគិតហើយបាទអូលយមើលទៅស្រក់ទឹកមាត់ហ្មងមើលសាកភ្លក់មួយមើលអូយមកសុំនេះបងប្អូនខ្ញុំកំពុងអង្គុយហូបនេះអែមហ្មងចូលកន្លែងឥឡូវខ្ញុំទិញមួយថងដែរបាទប៉ុន្តែដាក់គាត់ចេញល្អទៅដល់សាត្រីបាទជាសាត្រីបងសាត្រីអូខេអរគុណច្រើនហើយបាយបាទបងអរគុណអស់នេះតែចេញអស់នេះអើយសូមជួយគាត់